เอาพูนเสียยังสระน้องกาลกรองเอ้ยนึกปีเขม่งทลบสีชนวลจรดเนยทลบหมกรถเล่งสีชนวลเอ้ยเกอันដោយយកអង្គនេះកានុណារូបរាងអាត្មាសែនត្រេកអជាមួយអើយញោមស្រីអើយព្រោះបានអង្គទុកក្រនអើយបបរស់បានមួយថ្ងៃតែគូស្រស់ណោះអើយនាថ្ងៃមួយនោះកណ្ដៀវមុតដៃធៀមហោរហាមេយទាំងកន្តាថ្ងៃញោមពុំហ៊ានវាយព្រោះនៅក្មេងពេកជីវិតនឹងក្រងរកមានអង្គអើយលំបាកពុនពេកដើស៊ីឈ្នួលគេអើយយប់ថ្ងៃអត់ដេកអង្គអើយធ្លាប់រែកញ៉ាំអើយ
ដើរដោអង្គអែញៀតខ្លាំងណាស់មានចិត្តមេត្តាងើយជួយដោយស្មោះសព្រោះតែអណិតណៃជីវិតអ្នកក្រជួយផ្ដល់អើយអង្គងយរស់បានមួយគ្រាចំណែកអ្នកខ្លាំងអើយស្អប់ខ្ពើមខ្លាំងណាស់អើយខ្លាចឆ្លងវេរីខ្លាចឆ្លងភាពក្រងាយខ្លាឆ្លងវេទនីតែងដៀលអើយនិន្ទ្រាងអើយសំខ្ពើមខាងស្ដោះតែខ្ញុំមិនខឹងអើកម្មខ្ញុំយ៉ាងនឹងតើធ្វើមិនចុះបើសំពីមុនអើយបែងចែកដូច្នោះណហើយស៊ូទ្រាំចុះតាមកម្មវេរីលុះដល់គ្រាក្រោយវាសនានាំឲ្យចេញសាងបព្វជិតក្នុងវត្តវេលវណ្ណសាសនាពុទ្ធាបំ
ពេញអើយវិញជាងអើយតាមផ្លូវព្រះធម៌បួសបានពីរឆ្នាំអើយអង្គងសលកម្មៃញោមស្រីនោះក៏ត្រូវផុតជីវិតណៃក្នុងភាពក្រីក្រឲ្យកូនអើយកាំងសកងអើយរស់នៅគ្មានម្ដាយបានពុតទៅសាសនាងើយមានគុណថ្លៃថ្លាវិសេសវែងឆ្ងាយជួយស្រង់ជីវិតណៃកូនកំព្រាម្ដាយផុតពីអើយអន្តរាយអើយភាពអង្វិជាជាទីបញ្ចប់មកនៃការរៀបរាប់ជីវិតកំព្រីមួយចំណែកដែលធ្លាប់វេទនីសូមញោមអើយគ្រប់គ្នាអភ័យទោស